កម្មវិធីរសៀលថ្ងៃអាទិត្យទី15កុម្ភៈឆ្នាំ2026ត្រូវនៅថ្ងៃ13រោចខែមិថឆ្នាំម្សែងសប្បស័កពុទ្ធសករាជ2569អំដៅបញ្ចូលឆ្នាំវៀតណាមឆ្នាំ2026រួមមានម៉ោង13:31នាទីបទជកាកាម៉ៅគិតគូបញ្ចូលឆ្នាំជូនប្រជាជនម៉ោង13:45នាទីបទជកាប្រសិទ្ធភាពពីទម្រង់ចិញ្ចឹមគោបន្តពូជនៅតំបន់ព្រំដែនម៉ោង14នាទីវៀតណាមទឹកដីនិងមនុស្សម៉ោង14:30នាទីល្ខោនបាសាក់រឿងនាងពៅមលិះលាម៉ោង16:10នាទីនាទីសិល្បៈកុមារសូមជូនពរជ័យម៉ោង16:30នាទីកម្មវិធីព័ត៌មានម៉ោង16:50នាទីនាទីចម្រៀងបាសាក់ស្នេហ៍តាមតម្រាម៉ោង17:20នាទីនាទីមរតកភូមិខ្ញុំម៉ោង17:40នាទីនាទីវប្បធម៌និងសិល្បៈផ្សាយភាយលក្ខណៈវប្បធម៌ខ្មែរនៅទីក្រុងសូមអញ្ជើញទស្សនិកជនរងចាំទស្សនា។